មួយរយៈហ្នឹងណាម៉ាក់កូនខ្ញុំដូចជាកម្មវិធីញឹកដល់ហើយព្រឹកមិនទាន់ដល់រោងព្រឹកមិនទាន់ដល់ឥឡូវនេះគឺធ្វើដំណើរដើម្បីទៅកន្លែងភ្ជាប់ពាក្យគេទៀតហើយទៅ3នាក់អ៊ំកូនម៉ែនេះភ្ជាប់ពាក្យគេថ្ងៃហ្នឹងគឺនៅក្នុងភូមិឯងបងប្អូនអរគ្នាធ្វើដំណើរធ្វើដំណើរប្រូរន់មិនដឹងស្អីដែរនឹងមកកម្មវិធីអីញឹកមួយម៉ាក់កូនខ្ញុំដែរហ្នឹងធ្វើដំណើរប្រហែលមួយសន្ទុះគឺយើងចិត្តដល់ផ្ទះកម្មវិធីគឺយើងមកពាក់ស្បែកជើងសិនរួចដើរមកមិញហ្នឹងយួរស្បែកជើងទេចាំពេលចិត្តដល់យើងពាក់យកហ្មងមកដល់ហើយបងប្អូនអរគ្នាអើយមានអ្នកចាំទទួលនៅមុខរោងតែម្ដងហើយថ្ងៃនេះគឺថាម៉ាក់កូនខ្ញុំពាក់កៅអៅចេញមកគឺស៊ីជាមួយនឹងម្ចាស់កម្មវិធីតែម្ដងណាបងប្អូនព្រោះថាម្ចាស់កម្មវិធីគាត់ថាថ្ងៃហ្នឹងឲ្យពាក់ពណ៌ផ្កាឈូកទាំងអស់ចឹងហើយបានម៉ាក់កូនខ្ញុំអ៊ំក្មួយនេះមកផ្កាឈូកត្មងទៅមិនតែម៉ាក់កូនខ្ញុំទេណាបងប្អូនអើយចូលទៅដល់ក្នុងរោងវិធីភ្ជាប់ពាក្យគេហ្នឹងសិតតែពណ៌ផ្កាឈូកមិនថាអ៊ំពូមីងយាយតាទេគឺគាត់ពាក់ផ្កាឈូកទាំងអស់តែម្ដងបងប្អូនអាចមើលបានហើយនេះប្អូនម្ចាស់កម្មវិធីចាមកដល់គឺស៊ីជាមួយនឹងម៉ាក់កូនខ្ញុំទៀតប្អូនកូនកំមុំណាត្រូវជាម្ចាស់កម្មវិធីដែរចាគាត់មករាក់តែមិនថាមីងកូនកំមុំប្អូនកូនកំមុំទេមកអស់ហើយចាបងប្អូនដល់គ្នាថ្ងៃនេះគឺថាវិធីភ្ជាប់ពាក្យបងកូឡាត្រូវកូនមីងស្រីមុំបងប្អូនទាំងអស់គ្នាចាឥឡូវហ្នឹងគឺពួកគាត់បានភ្ជាប់ពាក្យហើយថ្ងៃហ្នឹងគឺមានវត្តមានអង្គក្រូចដែរបងប្អូនទាំងអស់គ្នាចូលរួមនៅក្នុងកម្មវិធីភ្ជាប់ពាក្យរបស់កូនគាត់ហ្នឹងណាក៏មកថតរូបលេងជាមួយនឹងមីងកូនកំមុំអ៊ំកូនកំមុំអីអញ្ចឹងទៅហ្នឹងហើយព្រោះអីនៅក្នុងវិធីភ្ជាប់ពាក្យបងប្អូនឯងមានតែថតរូបមានតែអីអញ្ចឹងនេះបងបងអ្នកភ្លេងគឺគាត់កំពុងតែច្រៀងជូនពរឥឡូវនេះគឺកូនកំមុំបានចេញមកណាបងប្អូនទាំងអស់គ្នាចាកូនកំឡោះកូនកំមុំគេសំគ្នាមែនតែនតែម្ដងបងប្អូនទាំងអស់គ្នាអើយកាលពីតូចមកហ្នឹងធ្លាប់ដើរជាមួយគ្នាតែឥឡូវហ្នឹងគាត់មានប្តីមុនណាខ្ញុំអត់ទាន់យកទេចាឥឡូវហ្នឹងគឺកម្មវិធីចាប់ផ្ដើមបដើបដើឲ្យបងប្អូនទាំងអស់គ្នាអើយអាចមើលតាមជាក់ស្ដែងបានកូនកំឡោះកូនកំមុំចាប់ផ្ដើមពាក់អញ្ជៀនលើកផ្លែឈើអីអញ្ចឹងទៅហ្នឹងហើយឥឡូវនេះគឺយើងចាប់ផ្ដើមចងដៃជូនពរជ័យទៅដល់កូនកំឡោះកូនកំមុំណាបងប្អូនហើយថ្ងៃហ្នឹងគឺម៉ាក់កូនខ្ញុំគឺចូលមកចងដៃដែរដើម្បីឲ្យពរឲ្យជ័យកូនកំឡោះកូនកំមុំស្រឡាញ់គ្នាដល់ចាស់កោងខ្នងអញ្ចឹងណាបងប្អូនហើយកម្មវិធីភ្ជាប់ពាក្យថ្ងៃនេះគឺធ្វើនៅក្នុងស្រុកក្នុងភូមិទេបងប្អូនអរគ្នាអើយចាំមិនឃើញតាំងឲ្យតាមយាយអ៊ំក្រូចប្រពន្ធអ៊ំក្រូចអីហ្នឹងសាតែនៅជាប់ជាប់ផ្ទះនឹងឯងក៏ត្រូវជាបងប្អូនដែរឥឡូវនេះគឺថតរូបជាមួយនឹងកូនកំឡោះកូនកំមុំឯណាជាអនុស្សាវរីយ៍អីអញ្ចឹងទៅរួចមកក៏ថតជាមួយនឹងមិត្តភក្តិដែលធ្លាប់រៀនមួយគ្នាដើរមួយគ្នាអីអញ្ចឹងណាបងប្អូនហើយក៏ថតជាមួយនឹងអ៊ីអ៊ីបងបងផងដែរទុកជាអនុស្សាវរីយ៍ដូចគ្នា មុខ MMO គឺថាជួយរាល់បញ្ហាអ្នកមានមុខមុនមុនតូចមុនធំមុនកប់មុខស្ដាមសរសៃក្រហមបែកអាចរុយជាប់មុខអត់ភ្លឺមុខស្អាប់អាចជូតជាមួយនឹងសម្លេងជូតមុខ MMO បាននិយាយទៅគឺថាល្អខ្លាំងមែនតែនតែម្ដងអញ្ចឹងហើយបានរាល់ថ្ងៃតែងតែជូតមុខជាមួយនឹងសម្លេងជូតមុខ MMO ចង់បានស្បែកមុខសភ្លឺថ្លារលោងអត់មានមុនអត់មានជាំអត់មានសរសៃក្រហមណាអាចជូតជាមួយនឹងសម្លេងជូតមុខ MMO បានធានាថាស្បែកមុខចេញមកគឺថាស្អាតគឡូចែងចាំងតែម្ដងណាចា។